រំអត់ល្អទេបាទគឺទទួលស្គាល់ ឃើញអត់រំកន្លែងទៅមើលខ្ញុំហ្នឹងហើយហ្នឹងហើយមើលខ្ញុំធ្វើអីខ្ញុំរំតែខ្ញុំនេះស្មើខ្ញុំ បាទ មើលធ្វើអី ឥឡូវខ្ញុំមានលោកសម្បត្តិដាក់ខៅអីមួយដែរ ដាក់មកតាមនេះដែរយើងតាមនេះដែរហ៎លឺសូមិនខ្ញុំលឺសូលោកកេយរងគាត់មកខ្សឹបវិញថាយើងត្រូវបានម្នាក់50 មែនមកបាទគេត្រូវបញ្ចេញ ណែចេញណា 50ហ្នឹងបើនេះឈ្នះត្រូវបាន75% ខ្ញុំបើបាន50ខ្ញុំទិញមីយ៉ាទាំងអស់វិញ បាទពិបាកតិចហ្នឹងបងបាទអរគុណឥឡូវជាបន្តនេះគឺនៅសល់កៅអីចំនួនប្រហែលដែរបាទ 9បាទ9 បាទចំនួន9តែជននៅសល់ចំនួន12 4 ហើយហើយว่าកៅអីសម9តែខ្ញុំសម10 6 8 10បាទ OK អរគុណចាប់ផ្ដើមជាបន្តជាមួយនឹងកម្មវិធី ព្រាមមើលសិនណាឲ្យឆ្ងាយពីកៅអី សូមមកជំរាបម្នាក់បាទ បាទមកជំរាបបាទតែហ៊ានតែខុស ហើយ ហើយខាងកាអត់ចេញព្រាម ខាតដែរព្រោះជំរាបវែងបាទ បាទឲ្យត្រូវឲ្យត្រូវតាមលក្ខន្តិកៈសូមសម្លេងស្វាគមន៍ដល់បេក្ខជនទាំង10រូបម្ដងទៀតបាទលេខចាប់ដល់ញ៉ាំញ៉ាំបាទ អូអត់ទេបងញាក់ក៏ឲ្យដើរដែរអត់ បាទទៅមកទៅមក បាទអត់បាទហើយនិយាយថានឹងមានបេក្ខភាពដែលជាចំណែកខាងនៃការរួមបាននេះ បាទរង្វាន់រង្វាន់រង្វាន់ ទៅជាលោកគ្រូ រត់ឡើងនេះឡើងនេះបានតែកែករងបានតែកែករងណា បាទនេះ តាមពេទ្យទៀតសល់តែមួយឯង អូបាទមិញនេះគេហៅថាទេសតាស់រៀងខ្លួនណាទេសតាស់រៀងខ្លួនទៅពេលហើយគិតតែខ្លួនឯងអត់ទាំងពីរឡើងចេញសល់កៅអី ខ្ញុំ មួយ និយាយថងមិញខ្ញុំអត់ហ៊ានមើលខ្ញុំឃើញអាវិញនេះនិយាយពីខ្លាំងមកខ្លាំងមកព្រោះឡើងទៅនេះព្រោះឡើងទៅមកវិញនេះមិញខ្ញុំឃើញខ្ញុំអាខាងក្រោយគេ បាទ ហើយទៅមកលើក្រោយនេះឡើង អត់ទេបងបាទបច្ចេកទេសនៅក្នុងការលេងបាល់ទាត់គេហៅថាហ្វាំងបងហ្វាំងហ្វាំងមួយអញ្ចូលបង សូមសរសើរដល់វិញនេះដល់ស្មោះសូមសម្លេងស្វាគមន៍ដល់គ្រូវិញនេះមួយបាទនៅពេលនេះ បាទបេក្ខជនបាទ ហើយយើងនៅសល់ជើងខ្លាំងទៀត បាទពីរបត់បាទកន្ត្រាក់អារម្មណ៍បាទគាត់ឥឡូវនេះគាត់រំមកប្រគួតប្រជែងបញ្ច ខ្ញុំ ប់ត ខ្ញុំសូមប្រាប់ឲ្យហើយអ្នកនៅចិត្តវិញនេះប្រយ័ត្នឲ្យមែនទេប្រយ័ត្ន មិនដាច់គេរឿងថាហ្វាំងឲ្យបញ្ចូលហ៎ ប្រយ័ត្នឲ្យមែនទេសាហាវណាស់លោកអើយកលេងទៅវិញកម្លាំងមែនទេមកគូនេះគីឡូ40ជាង បាទអរគុណ គេម្នាក់បានសល់ បាទឥឡូវនៅសល់ចំនួន9បាទ មិនគេយកគាត់ទៅដាក់ចិត្តលោកគ្រូនោះចឹងធំណាស់អត់បានទេ បាទឥឡូវ អត់ទេអត់ទេខ្ញុំថានេះទេសម្រាប់ទៅលើគណៈកម្មការសម្របសម្រួលបាទគឺលោកគ្រូបូរ៉ាបាទ OK បន្តទៀត ចាប់ផ្ដើម សូមជាហ៊ានមកជាហ៊ានជាហ៊ាន ដូចជាហ៊ានចេញបាទ មើលកៅអីផងណាសមានបាទតោះ បាទចាប់ផ្ដើមបាទជាចង្វាក់រងក្បាច់បាទជាចង្វាក់ប្រពៃណីខ្មែរបាទរបស់ជនជាតិខ្មែរយើងដូចគ្នាបាទចង្វាក់នេះផងដែរក៏បានកើតមានបាទតាំងពីបរមកាលមកបាទចង្វាក់នេះគឺបង្កើតចេញជាមួយនឹងការចាក់ក្បាច់បាទរងជាលក្ខណៈតូទុំបាទយើងស្អាតសង្ហាតាមរយៈប្រុសស្អាតនិងស្អាតដែលរងជាមួយចង្វាក់នេះបាទជាលក្ខណៈកូនខ្មែរតែម្ដង អេប្រាប់ចង់បានប្រាប់ពាក់អាវបងអូន បាទអត់ជាទៅបាទតាមគាត់ចម្រៀងនីមួយៗ អូនណាចាច់ចាបងឯងអេទោះវាទៅសាមលៀមមានអ្នកតាមចាំងបងអូគ្រូបានសម្រេច អាវិញនេះអើយវិញនេះវិញនេះអើយមកមកគ្រូមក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 ហេលយលោក បាទ គាត់ប៉ុណ្ណឹង នេះសុខចិត្តគេងើបឡើងវិញគេធ្វើចិត្តគេធ្វើចិត្តគេធ្វើចិត្ត បាទឥឡូវនេះយើងកលេងមើលនៅខាងក្រោមបាទបេក្ខនារីនៅសល់ត្រឹមតែពីររូបតែប៉ុណ្ណោះបាទនៅសល់ប្រមាណទៀតគឺជាបេក្ខជនបាទហើយមានមៀតធំធំទៅទៀត អ្នកគ្រូអ្នកគ្រូប្រយ័ត្នណាអត់បានទេ អត់ពិបាកផ្ដួលទេអ្នកគ្រូរីម៉ាគាត់នៅក្បែរលោកគ្រូបាទមៀតតូចទេ អ្នកគ្រូកុំខ្លាចមានខ្ញុំមកជិតកុំខ្លាចមានខ្ញុំមកជិត បាទ កុំខ្លាច បាទ ត្រូវបើគេលើ បាទឥឡូវនេះសល់កៅអីបាទចំនួន6បាទនៅបេក្ខជនបាទបេក្ខនារីចំនួន7រូបបាទចាប់ដើមជាមួយនឹងកម្មវិធីបាទសូមងាក ងាកមកជំនាញ ជំនាញបាទ បាទ បាទចាប់ដើមកម្មវិធីជាបន្តម៉ាឌីសុនបាទជាចង្វាក់ថ្មីបាទដោយប្រជាជាតិកម្ពុជារបស់យើងបាទហើយចង្វាក់នេះផងដែរក៏បានដាក់ប្រឡងប្រជែងបាទសម្រាប់ការប្រឡងប្រជែងរបស់ប្រទេសបាទ ងាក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 ហងងាកហង កម្ពុជា អាយអរបងណានេះដល់ណាចេះលេងអីចេះបងនេះដល់ណាចេះ រំអត់ចង្វាក់ទេបាត់ចង្វាក់អស់ហើយបាទ ដកហើយដកហើយដកហើយ រំអត់ចង្វាក់ក៏ដែរបាទ ដាក់គេចេះរត់ចូលវិញ បាទ ចេះរត់ចូលវិញ រំអត់ได้ចង្វាក់អីទេចឹងមកក្បាច់តិចទេ វាថាប្រឡងរត់ក៏ចេះអស់ អីអីអី ហេកធីហេកធី អើលោកជំនួយការលោកគេយូរ៉ូគាត់ចេះតែមកក្បាច់ឯបត់អីក្បាច់ហ្នឹងនេះ សូមពមៀនលើកទី លេខទី1បាទការលឿងបាទ បាទដូចគណៈកម្មការបានទេបាទអត់អីទេថាលេខទេដើម្បីសบายសบายបាទរាប់មិនក៏បានដែរបាទ បាទនៅពេលដែលកៅអីយើងនៅសល់ត្រឹមតែ4កៅអីបាទសូមអនុញ្ញាតលើកតុធំនៅកណ្ដាលចេញបាទហើយយើងដាក់កៅអីនោះផ្គុំគ្នា4យកតែម្ដងបាទព្រោះថាបើសិនយើងដាក់ធំនេះគឺទលាយបាទសម្រាប់អ្នករងបាទបាទអរគុណឥឡូវសូមវាឆ្ងាយពីកៅអីបន្តិចបាទត្រៀមបងបាទបងត្រៀម តោះត្រៀម ចាប់ផ្ដើមកម្មវិធីជាបន្ត ហេ2 3